មេផ្សព្វផ្សាយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានឆានែលទាំងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតែខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាស្ដាប់សារនេះហើយបានដឹងថាកូនស្រីត្រូវការហាងពេជ្រមានអត្តចរិតបែបណាបើពិតជាគួរឲ្យស្រឡាញ់ណាបើពិសេសនោះគឺចេះទៀតផងដែរបងប្អូនជាទីគោរពរាប់អានរោគម៉ាក់ណាបានសូមត្រឹមព្រូឲ្យរថយន្តស្រីទំនើបកូនកាត់ស្ពណ៌បាទ គឺបារថយន្តស្រីទំនើបរហូតតម្លៃ50ម៉ឺនដុល្លាររោគណាបានគឺម៉ារថយន្តបាឡេមប្រូបាជីនីយូរុសបាដែលមានពណ៌លឿងទិញជូនកូនស្រីហើយជាកាដូសម្រាប់សប្រាយកូនស្រីនោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងไลค์កាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2021កន្លងទៅមហាជនមានការភ្ញាក់ផ្អើលខ្លាំងនិងចាប់អារម្មណ៍ខ្លាំងក្រោយពីឃើញថាកែហាងពេកបានបង្ហោះរូបភាពជាច្រើនសន្លឹកបាទដែលបង្ហាញអំពីឡានស្រីទំនើបបាទម៉ាបាឡេងបូរូបាជីហានី បាយរុសចំនួន2គ្រឿងពណ៌លឿងនិងពណ៌ក្រហមបាទដែលដាក់តាំងបង្ហាញនៅមុខហាងបាទពេជ្ររបស់លោកស្រីត្រីដានាតែម្ដងនៅទីបំផុតនៅមុននេះបន្តិចនាថ្ងៃទី22ខែកក្កដាឆ្នាំ2020លោកស្រីត្រីដានាលោកបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលសារជាថ្មីហើយខ្លាំងតែម្ដងដោយនៅក្នុងចំណោមរថយន្តទាំង2គ្រឿងនេះបាទលោកស្រីទិញតែមួយគ្រឿង បាទគឺពណ៌លឿងទេដោយមួយគ្រឿងនេះគឺសម្រាប់កូនស្រីរបស់លោកស្រីតែម្ដងហើយបាទម៉ាបាទឡេមបូបាជីនីយូរុសមួយគ្រឿងនេះមានតម្លៃរហូតដល់50ម៉ឺនដុល្លារឯណោះ ចំណែកនៅមុននេះបន្តិចនៅក្នុងថ្ងៃដដែលនោះលោកស្រីក៏បានបង្ហោះសារនិងរូបភាពបាទកូនស្រីរបស់លោកខ្លួនបាទដែលទទួលបានកាដូនេះបាទរត់តែពិសេសនោះគឺលោកស្រីបានប្រាប់អំពីអតីតចរិតបាទកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់នេះថាចេះគោរពចេះដឹងបាទមិនចេះរឹកទេរៀនដឹងរៀនបាទមកផ្ទះជួល បាទសុំទោសមកផ្ទះជួយលក់បាទដូរគាត់ទៀតលោកស្រីបញ្ជាក់បន្ថែមថាបាទមិនថាមិនដែលចេះបាទទីអីទេខ្ញុំប្រាប់គាត់បាទថាចង់ទិញឡានឲ្យជីបាទគាត់ថាបាទមិនបាច់ក៏បានដល់សួរពេកថាអញ្ចឹងសុំធ្វើព្រោះមួយមកបាទដឹកប្អូនទៅរៀនក៏បានបាទបងប្អូនបាទនេះហើយកូនស្រីខ្ញុំបាទមិនចេះដើរលេងទេទំនេបាទ ទំនេមើលយូធូបបាទចូលចិត្តបច្ចេកវិទ្យាណាអញ្ចឹងទិញអានេះបាទវាត្រូវបាទគាត់ម៉ាច់ត្មងអាណិតគាត់បាទចេះគោរពចេះដឹងបាទមិនចេះរឹកទេរៀនបាទដឹងរៀនមកផ្ទះបាទជួយលោកម៉ែទៀតប្រាប់គាត់ហើយថាបាទកាលមុនខ្ញុំលំបាកយ៉ាងណា គាត់ក៏ដឹងដែរឥឡូវនឹងបានស្រួលបន្តិចបាទក៏មិនបាទត្រូវភ្លេចកំណើតចេះជួយគេស្រឡាញ់បាទមនុស្សជុំវិញខ្លួនត្រូវចេះគោរពស្មោះត្រង់បាទមិនបំពានមិនច្រណែនមិនឈ្នានីសអ្នកដទៃបាទនោះហើយជាក្តីសុខពិតៗរបស់ខ្ញុំ បាទសូមដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike ខ្ញុំបាទសូមអរគុណនិងសូមគោរពលា